នឹងនៅក្នុងនៃខមៈបារមីទាំងព្រះអត្តកថាសម្ដែងពីទោសរបស់ការគ្រប់គ្រងផ្ទះមាន20 21 22ឥឡូវវាអត់ពេលសម្ដែងឲ្យគ្រប់គ្រាន់ទៀតនឹងអធិប្បាយតទៅទៀតដូចជាថាទី1មានសេចក្តីត្រេកអរតិចទី2គឺថាជាការរស់នៅជាមួយនឹងរបស់ឥតប្រយោជន៍ច្រើនសន្ធឹកសន្ធាប់ទី3គឺនៅជាករាវៈមិនងាយឬថាមិនបានទទួលនៅនៃខមៈសុខណាហ្នឹងហើយទី4ដូចជាលិតទឹកឃ្មុំនឹងមុខដាវអញ្ចឹងទាំងវិរិយៈដណ្ដានទី5គឺតាំងនៅក្នុងរបស់សៅម៉ងច្រើនណាស់ទី6ចង្អៀតចង្អល់រឿងបត់ភរិយាទី7ខ្វាយខ្វល់ខ្វាយខ្វល់ទៅនៅក្នុងមុខរបររត់ទទួលទានចិញ្ចឹមប្រពន្ធកូនលំបាករហេមរហាមខ្វះការងារធ្វើសពគ្រប់ទាំងអស់ចង្អៀតចង្អល់ក្រៃលែងណាប្រពន្ធឈឺណាកូនឈឺងាកងាហើយណាអត់ការធ្វើសពគ្រប់ទាំងអស់ចឹងណាទានទី8គឺមានសេចក្តីត្រេកអរតិចសេចក្តីទុកច្រើនលំបាកច្រើនគ្រាន់តែថាអូដឹងថាប្រពន្ធមានកូនមានគោឲ្យអមកខ្ញាក់រួចទៅខ្វល់ទៀតហើយរទ្រព្យសម្បត្តិទុកដាក់តិចថាបានកូនមួយឲ្យអមកខ្ញាក់អញ្ចឹងទៅលំបាកទៀតដល់ចង់សម្ដែងថាមានសេចក្តីត្រេកអរតិចអាហ្នឹងត្រូវអធិប្បាយច្រើននៅក្នុងសេចក្តីហ្នឹងទេណាហើយទី9គឺចង់សម្ដែងបញ្ជាក់ឲ្យឃើញថាមានសញ្ញាវិបរិតលោកបញ្ជាក់ថាដូចជាគ្រឿងប្រដាប់របស់មនុស្សឈួតទេនឹងរឿងទោសរបស់កម្មរឿងការគ្រប់គ្រងផ្ទះដោយអំណាចកិលេសលោកថាបាននៅសញ្ញាវិបរិតដោយគ្រឿងប្រដាប់របស់មនុស្សឈួតជាមើលសេចក្តីអធិប្បាយទៅនឹងយ៉ាងណាហើយទី10ហ្នឹងគឺអត់អត់សបាយទេណាទៀតអត់សបាយទេដូចជាណាការដែលទី10ហ្នឹងគឺអត់សបាយលោកសំដែងថាប្រៀបបីដូចជាការបិទបាំងទៅដោយលិមួកទាំងហ្នឹងវានាំឲ្យមានសភាពធ្ងន់ធ្ងរណាស់ក្នុងជីវិតណាដូចជាថានៅក្នុងរណ្ដៅលិមួកអញ្ចឹងទាំងកណាគុណចាស់ពិចារណាចុះដែលធ្លាប់មានគេមានឈ្មោះបីលបែងថាជាអ្នកនៅម្នាក់ឯងជាអ្នកអធិដ្ឋានជីវិតព្រឹត្តទៅដោយការវាចាកមេធនធម្មជាអ្នកលះបង់កាមគុណទទួលបរិភោគប្រើប្រាស់វិច័យ4ជាទីធ្លាក់ចុះនៃសេចក្តីជ្រះថ្លាដល់ពេលវិលត្រឡប់មកបរិភោគកាមគុណវិញអញ្ចឹងទៅលោកសម្ដែងថាគឺមានការដែលត្រូវតបស្នងក្នុងរឿងដែលបរិភោគកាមគុណនឹងដូចជាត្រូវបិទបាំងដោយជ្រមុជអញ្ចឹងហើយសិតតែបត់ពិចារណាទៀតហើយ11នឹងមិនឆ្អែតទេដូចជាស្រេកទឹកឲ្យបរិភោគទឹកនឹងម្រាមដៃអញ្ចឹងណាហើយតទៅទៀតច្រើនណាស់ជាង20ណាចឹងជាង20ខ្ញុំកណ្ដាលបាទនឹងពង្រីកសេចក្តីសម្ដែងប៉ុន្តែចំពោះទោសរបស់កាមនេះមានមានមានការសម្ដែងបញ្ជាក់ស្ថិតនៅក្នុងសភាពនៃសេចក្តីប្រមាទតាក្នុងព្រះអត្ថកថាមហាសកលុទាយីសោតហ្នឹងមានសម្ដែងពីព្រះភិក្ខុមួយអង្គជាព្រះខៃណាស្របណាទៀតលោកនិមន្តទៅថ្វាយបង្គំមហាចេតិយសវណ្ណមាលកចេតិយណាជាមួយនឹងសាមណេរមួយអង្គសាមណេរនឹងបានសមាបត្តិមានរិទ្ធទាំងណារួចទៅនៅពេលល្ងាចអញ្ចឹងព្រះថេរៈទៅថ្វាយបង្គំចេតិយប្រព្រឹត្តទៅដោយបៃតិក្នុងមហាកិរិយារបស់លោកហើយសាមណេរនឹងបាននិមន្តទៅតាមក្រោយអញ្ចឹងទៅឃើញព្រះថេរៈប្រកបដោយបៃតិនៅក្នុងការថ្វាយបង្គំមហាចេតិយអញ្ចឹងក៏បានសួរលោកម្ចាស់ត្រូវការផ្កាបូជាបច្ចេតីទេថាកណាខ្ញុំកណាត្រូវការពីព្រោះអត់មានបច្ចេតីឯណាដែលមានព្រះបរមសិរីរិកធាតុដូចជាមហាចេតិយនេះទេមហាចេតិយគឺនៅរូបថតសវណ្ណមេកចេតិយហ្នឹងណាទៀតហ្នឹងគឺមានព្រះបរមសិរីរិកធាតុពីរនាលទៀតដែលសោនុត្តរៈសាមណេរនិមន្តយកពីពិភពនេះមកនោះណាហ្នឹងព្រះខៃណាស្របរកសម្ដែងថាអត់មានបច្ចេកដីណាដែលបានបញ្ចុះព្រះបរមសិរីរិកធាតុច្រើនដូចជាមហាចេតិយនេះទេអញ្ចឹងឲ្យសាមណេរទៅយកផ្កាមកបូជាសាមណេរហោះវឹងទៅយកពីព្រៃហើយមកពៀនមកណាមិនមែនម៉ាក់មួមទេហើយមកផ្លេតមកដល់ភ្លាមហើយ ព្រះថេរណាស្រាប់យកផ្កាទៅបូជាទាំងជន់ក្រោមទាំងជន់លើអត់ចេះអស់ទេតែយកផ្កាទៅដាក់នឹងសម្ពុតតម្រងទឹកហ្នឹងសន្ធឹកសន្ធាប់មិនចេះអស់ផ្កានឹងដោយអំណាចរិទ្ធរបស់សាមណេរហ្នឹងដល់ទៅពេលល្ងាចលោកនិមន្តទៅចូលទៅក្នុងវត្តទៅហើយពិចារណាមើលរិទ្ធរបស់សាមណេរពងខ្ពស់អញ្ចឹងចានៅពិចារណាទៅឃើញទាំងថ្ងៃក្រោយព្រោះសេចក្តីប្រមាទនឹងឯងក៏បានដល់នៅសេចក្តីសាបសូន្យនៅរិទ្ធនៅសមាបត្តិនឹងវិន័យទាំងព្រះមច្ចរិយធម៌ទៀតហើយលោកបានមានប្រធេរដីកាប្រាប់សាមណេរនឹងឯងថាអនាគតលោកនឹងបរិភោគនៅទឹកបបរអំពីស្ត្រីដែលខ្វាក់ភ្នែកម្ខាងហ្នឹងហើយសាមណេរហ្នឹងលោកអត់បានយកចិត្តទុកដាក់ទេលោកស្រវឹងនឹងរិទ្ធរបស់លោកហ្នឹងលោកស្ងប់រងាប់នៅកាមឆន្ទៈផងអីអញ្ចឹងទៅលោកចិត្តតែមុនចុះមុនឡើងដោយអំណាចរិទ្ធសបាយទៅជាអ្នកលេងរិទ្ធលេងឈានទៅពេលមួយឮសំឡេងអ្នកស្រុកហ្នឹងនាងហ្នឹងចុះទៅក្នុងស្រះឈូកទៅចុះទៅក្នុងស្រះឈូកកាច់ការឈូកសាមណេរហ្នឹងឮសំឡេងពីរោះដាច់ឈានធ្លាក់មកយឺតមកមិនមែនធ្លាក់ខ្ពុកដូចកំដីទេណាបាទហ្នឹងប្រកាច់ស្លាប់ហើយបើធ្លាក់អញ្ចឹងតែដោយកម្លាំងឈាមដែលវាសាបសូន្យទៅតែវានៅមានកន្ទុយចុងកន្ទុយហ្នឹងវាធ្វើឲ្យធ្លាក់យឺតមកដូចប៉ុយធ្លាក់មកអញ្ចឹងលោកសំដែងអញ្ចឹងហើយក៏បានឈរនៅក្នុងមាត់ស្រះហ្នឹងហ្នឹងស្ដាប់សំឡេងនាងនឹងច្រៀងនាងហ្នឹងដឹងឃើញលោកហ្នឹងធ្លាក់មកអញ្ចឹងសម្លឹងមើលដឹងថាដាច់ឈាមហើយលោកហ្នឹងហើយក៏បានឲ្យលោកនឹងកិច្ចចេញទៅកិច្ចចឹងទៅឡើងមកលើគោកទៅក៏ស្លៀកដណ្ដប់អីជ្រួលបួលទៅដើរទៅរកលោកសួរទៅដឹងថាលោកនឹងដាច់ឈាមព្រោះស្រឡាញ់ខ្លួនអញ្ចឹងនាងនឹងក៏បាននិយាយទូមានទេទូមានអំពីការរស់នៅក្នុងសភាពជាគ្រាវះនឹងលំបាកលំបិនអីសពគ្រប់លោកនឹងថាអត់ទេដឹងតែពីស្រឡាញ់ដល់អញ្ចឹងនាងនឹងថាអញ្ចឹងចាំទៅប្រាប់មេដាបិតាហ្នឹងចាំទៅជរាបគាត់ហ្នឹងតទៅជួបមេដាបិតាមេដាបិតាហ្នឹងចេញមកប្រាប់លោកនេនហ្នឹងថាពួកខ្ញុំកណានេះអត់មែនជាអ្នកមានស្ថិតនៅក្នុងតកូលពងខ្ពស់អីទេជាអ្នកត្បាញទេដឹងលោកឆ្លើយតែម៉េចលោកថាអញ្ចឹងឯងគ្រាវះហ្នឹងប្រកបមុខរបរត្បាញអញ្ចឹងឯងគឺថាវាស្រួលទៅជាមួយគេអញ្ចឹងឯងណាតែអញ្ចឹងទៅលោកសឹកទៅស្លៀកសម្ពុតគ្រាវះទៅជួយត្បាញគេហ្នឹងទៅគាត់ក៏ផ្សំគុំកូនស្រីនឹងឲ្យទៅកន្លែងរោងតម្បាញអីចឹងទៅប្រពន្ធគេកូនគេដល់ពេលថ្ងៃត្រង់គេយកបាយមកពេលមួយហ្នឹងប្រពន្ធឯងហ្នឹងវាយូរវាក្រយកបាយពីផ្ទះទៅដល់ទៅថ្ងៃអាសៀលបានទៅក៏បានពោលថាអូយនាងថ្ងៃនេះយូរហ៎ក្រយកបាយមកឃ្លានទាំងហ្នឹងនាងហ្នឹងក៏ថាចូលនិយាយអីផ្ទះគេគេមានអស់គេមានទឹកគេមានស្អីសពគ្រប់ទាំងអស់ហើយនឹងផ្ទះហ្នឹងអ្នកបានតែឈ្មោះថាប្តីប៉ុន្តែអត់ទៅមានអស់ដុតតាមបាយផងមិនដឹងថានៅផ្ទះហ្នឹងមានកអត់កមានអំបិលអត់អំបិលផងបានគាត់នឹងថាមិនមែនត្រឹមតែយកបាយមកយូរទេមកនិយាយចាក់ដោតយើងទៀតខាងហ្នឹងណាហំទាញអីមិនបានឃើញដបងមួយនៅក្បែរហ្នឹងក៏វែងចឹងកាចដល់ប៉ុណ្ណឹងមកវែងមិនជាធំប្រហែលទេក៏វែងទៅហ្នឹងប៉ុន្តែវាមានចុងស្រួចនាងនឹងកិច្ចអត់ផុតអាចុងស្រួចចាក់ភ្នែកចាក់ភ្នែកខ្វាក់ជាហៀងនេះយកដៃពីរខ្ទប់ទៅបានលោកនឹងគិតថាអូព្រះឧបជាអញបានសំដែងទុកមកហើយលោកឃើញអនាគតពិតប្រកបចឹងមែនតទៅអញមុខតែបរិភោគទឹកបបររបស់ស្ត្រីខ្វាក់ភ្នែកមកខាងហ្នឹងហើយមិនលោកយំមកទៀតយំអត់បាត់ចឹងទៅបានពួកអ្នកលំបាញអីចឹងមិនដឹងធ្វើម៉េចលួងលោកថាកុំឲ្យយំកុំឲ្យយំហើយជួយមើលភ្នែកមើលអីនាងហ្នឹងជួយទៅវាបែកខ្វាក់បាត់ហើយហើយ លោកលោកលោកនឹងលោកបានប្រាប់អ្នកស្រុកថាលោកដែលសឹកឲ្យបាននាងហ្នឹងណាលោកថាតាមពិតខ្ញុំមិនមែនយំដោយសារនាងនឹងខ្វាក់ភ្នែកទេខ្ញុំយំសំណោះខ្លួនឯងដែលគ្រូឧបជាប្រាប់ហើយហ្នឹងអត់យកចិត្តទុកដាក់នោះយំមិនណោះយំមិនណោះសោះហ្នឹងហើយក៏នៅជាមួយនាងនឹងទៀតទៅហ្នឹងរឿងរ៉ាវលំបាកចង្អៀតចង្អល់មកពេលអញ្ចឹងទៅក៏នៅតទៅទៀតទៅហ្នឹងណាហើយនេះជាការសម្ដែងមួយរឿងហើយនៅមានមួយរឿងទៀតក្នុងព្រះអត្ថកថាហ្នឹងបន្តជាប់គ្នាហ្នឹងណាទៀតប៉ុន្តែខ្ញុំកណាខ្ញុំបាទគ្រាន់តែរំលឹកអំពីរឿងការគ្រប់គ្រងផ្ទះទោសរបស់កាមហ្នឹងដែលចាកសិក្ខាបទទៅហ្នឹងគឺវាមានការប្រព្រឹត្តទៅលំបាកចង្អៀតចង្អល់ក្រៃលែងណាស់ទៀតដូចជាធ្លាក់ចូលទៅក្នុងគំនរភ្នក់ភ្លើងអញ្ចឹងឬក៏ដូចថានៅក្នុងផ្ទះរបស់ចៅខ្មាំងអញ្ចឹងឬក៏ដូចជាការបរិភោគបាយសត្រូវអញ្ចឹងជាទីតាំងនៃសេចក្តីទុក្ខព្រោះរបស់មិនទៀងរបស់ប្រែប្រួលសពគ្រប់ទាំងអស់មានអ្វីដែលមិនជាប្រយោជន៍ជាគ្រឿងបិទបាំងឡោមព័ទ្ធជុំវិញទាំងអស់ឲ្យជាប់ជំពាក់នៅជាគ្រឿងស្អិតណាជាគ្រឿងស្អិតដល់ក្រៃលែងដែលធ្វើឲ្យជាប់ជំពាក់នៅហើយអ្វីដែលស្ថិតនៅជុំវិញនោះគឺរបស់ដែលមិនជាប្រយោជន៍ណាក្នុងថ្ងៃស្អែកហ្នឹងខ្ញុំកណ្ដាលបាទមានឱកាសនឹងសម្ដែងចែកជាក្តីទៅនៅក្នុងនៃធម្មៈបារមីហ្នឹងដែលសម្ដែងឲ្យឃើញទោសនៃការគ្រប់គ្រងផ្ទះហើយសម្ដែងបញ្ជាក់អំពីទោសនៃកាមទាំងឡាយនឹងក្នុងស្រីលង្កាទានភិក្ខុ30អង្គហើយនឹងសាមណេរច្រើនទៀតនិមន្តចេញអំពីកល្យាណនៃបច្ចេកដីនៅវត្តកល្យាណីទេដែលខ្ញុំកណាបានសម្ដែងប្រកេនគុណចាស់ហើយពីប្រវត្តិពុទ្ធសាសនានៅស្រីលង្កាហ្នឹងមានបច្ចេកដីនៅវត្តកល្យាណីហ្នឹងគឺជាកន្លែងជាកន្លែងមួយដែលព្រះរាមាភិភាកបានយាងទៅគង់ហើយបញ្ចុះបល្ល័ង្កណាបល្ល័ង្កដែលព្រះអង្គទ្រង់គង់គឺពីកន្លែងព្រះអង្គគង់ឬថាពុទ្ធាសនៈហ្នឹងកន្លែងព្រះអង្គគង់ហ្នឹងគឺគេបានកសាងបច្ចេកដីពណ៌សចឹងណាមូលស្អាតណាស់បច្ចេកដីនៅស្រីលង្កាភាគច្រើនគឺមូលតែហ្មងតែធ្វើមូលអញ្ចឹងដូចថតមកនឹងអញ្ចឹងរួចទៅខាងលើទៅបានមានរាង4ជ្រុងអីហើយបានស្រួចឡើងទៅទៀតចឹងហ្នឹងលោកនិមន្តចេញពីនឹងមកជួបនឹងបរោះម្នាក់ហ្នឹងកំពុងតែកាប់អស់អាកន្លែងព្រៃដែលភ្លើងឆេះតែព្រៃដែលភ្លើងឆេះវារោលខ្ជូងហ្នឹងណាចឹងណាវារោលខ្ជូងហើយហ្នឹងដល់វារោលខ្ជូងចឹងទៅវាខ្មៅទៅចាប់មកកាប់ទៅដៃវាប្រឡាក់ខ្ជូងដល់ទៅវាត្រូវយកមកជូតញើសអីចឹងទៅវាប្រឡាក់មុខទៅឬក៏លមាស់អីយកមកអេះទៅវាប្រឡាក់ទៅខ្មៅអួញទៅមុខមាត់ហ្នឹងហើយគាត់ក៏លីអស់មកបាច់ដើរមកប្រទេសនឹងសាមណេរហ្នឹងសាមណេរហ្នឹងសើចហ្មងទៅមើលមុខគ្នានោះនោះណែអ៊ំលោកឯងនិយាយលោគ្នាលេងលោកនោះតមកវិញហ្នឹងតាលោកឯងវាសើចទៅដល់អញ្ចឹងទៅបរោះហ្នឹងគាត់ឮអញ្ចឹងគាត់ទម្លាក់បាច់អស់របស់គាត់ទៅថ្វាយបង្គំលោកមានទាំងភិក្ខុផងភិក្ខុលោកមិនលេងសើចអីទេតែសាមណេរហ្នឹងបើថ្វាយបង្គំសុំនិមន្តកណាគុណចាស់គង់មួយផ្លេតសិនណាហ្នឹងខ្ញុំកណាឃើញនៅក្នុងព្រះអត្ថកថាមហាសុគលទាយីសូត្រហ្នឹងសម្ដែងពីការសាបសូន្យនៃឈានសមាបត្តិហ្នឹងណាបានក្រាបថ្វាយបង្គំដល់វិខរួចហើយបានពោលថាសូមលោកម្ចាស់ទាំងឡាយទាំងឯងកុំប្រមាទកុំលេងសើចខ្ញុំកណានេះខ្ញុំកណានេះពីមុនក៏បួសនៅក្នុងព្រះសាសនានេះដែរណាក្នុងជាតិហ្នឹងណាប៉ុន្តែពីមុនហ្នឹងប្រហែលឆ្នាំមុនហ្នឹងក៏បួសនៅក្នុងសាសនាហ្នឹងដែរណាខ្ញុំកណាមានណារិទ្ធណាដៃខ្ញុំកណាដែលលីអុកខ្មៅអ៊ូញដែលលោកម្ចាស់សើចនេះដៃខ្ញុំកណានឹងអាចស្ទាបព្រះអាទិត្យបានណាចាប់ប្រចាំបានណាណាខ្ញុំកណាធ្វើផែនដីនឹងឲ្យទៅជាឱកាសធ្វើឱកាសអធិដ្ឋានឲ្យទៅជាផែនដីបាន តែព្រោះសេចក្តីប្រមាទខ្ញុំណាត្រូវសាបសូន្យនៅរិទ្ធទាំងអស់ហ្នឹងមកជាសភាពបែបហ្នឹងចឹងសូមលោកម្ចាស់កុំប្រមាទបុគ្គលដែលមិនប្រមាទក្នុងលោកនេះរមែងធ្វើនៅទីបំផុតនៃទុក្ខឲ្យសម្រេចបានថ្វាយបង្គំលើកអស់លីទៅទាំងភិក្ខុ30អង្គលោកសង្វេគក្នុងពេលហ្នឹងលោកបានជាព្រះអរហន្តទាំង30អង្គទាំងដោយបរោះហ្នឹងឯងទាំងបរោះហ្នឹងដែលបានរៀបរាប់អំពីខ្លួនរបស់គាត់ថ្វាយបង្គំសម្ដែងប្រាប់ដល់ដូចថាទូមានសាមណេរទាំងអស់ហ្នឹងដែលលេះលោះណានឹងអត់មានគុណធម៌អីសោះផងអញ្ចឹងមានទៅបានបឋមឈានទុតិយឈានអីអត់ទេតែគាត់នោះបានដល់ទៅសមាបត្តិហើយមានរិទ្ធអភិញ្ញាប៉ុណ្ណឹងប៉ុណ្ណឹងនៅមកក្នុងសភាពបែបហ្នឹងហើយអញ្ចឹងខ្លួនលោកហ្នឹងអាងអីឥឡូវហ្នឹងអត់មានការរងាប់កាមឆន្ទៈឲ្យដោយបឋមឈានអីផងហ្នឹងអាងអីដល់សបាយលេងសើចអីនោះប៉ុណ្ណឹងដល់អញ្ចឹងទៅវិខហ្នឹងលោកចង្វេកហើយលោកឃើញទោសនៃវត្តដាក់ឃើញទោសនៃសង្ខារធម៌លោកបានជាព្រះអរហន្តទៅហ្នឹងហើយនៅក្នុងទោសរបស់កាមវិការគ្រប់គ្រងប្រទេសហ្នឹងមានខ្ញុំកណារៀបរាប់ទៅ22ប៉ុន្តែមិនទាន់បានអធិប្បាយទេទី1គឺមានសេចក្តីត្រេកអរតិចទី2នៅជាប់ដោយរបស់មិនជាប្រយោជន៍ទី3ចំពោះកិរិយាបាននៅនៃកម្មសុខនឹងតិចតួចណាស់អានឹងបើប្រឹងផងវាដល់ច្រើនគឺអត់ទេទី4ដូចលិតទឹកឃ្មុំនឹងមុខដាវដល់មុតអញ្ចឹងទី5គឺស្ថិតនៅក្នុងរបស់សៅមងដ៏ច្រើននៅទឹកសន្ធប់ទី6មានសេចក្តីចង្អៀតចង្អល់នឹងរឿងបុត្រភរិយានឹងតែម្ដងទី7គឺខ្វាយខ្វល់នឹងមុខរបររត់ទទួលទានកសិកម្មពាណិជ្ជកម្មនឹងទី8គឺថាមានពេលតិចណាស់ក្នុងសេចក្តីសប្បាយនឹងបានមួយខ្យាក់មួយខ្យាក់អញ្ចឹងទៅនឹងហើយទី9ហ្នឹងគឺរមែងមាននៅសញ្ញាវិបរិតដូចជាគ្រឿងប្រដាប់របស់មនុស្សឆ្កួតទី10នឹងឯងគឺរមែងមានការតបស្នងប្រៀបបីដូចជាបិទបាំងទៅដោយលមក់ទី11មិនឆ្អែតដូចជាបរិភោគទឹកដែលសើមនឹងចុងម្រាមណាហ្នឹងទី12គឺមិនសប្បាយទេដូចជាបុគ្គលដែលបរិភោគអាហារហ្នឹងនៅពេលឃ្លានតែប៉ុណ្ណោះដូច្នេះគឺថាវាសប្បាយដោយសារតែខ្លួនឯងឃ្លានទេណាទី13កាមគុណហ្នឹងជានុយទី14គឺនិយាយពីដូចចូលភ្លើងអញ្ចឹងមានក្តៅគ្រប់កាលទាំង3មុននឹងសឹកពេលសឹកហើយក្តៅក្រហាយរលាករលួយតទៅទៀតហ្នឹងហើយ15ហ្នឹងគឺថាជាគ្រឿងស្អិតជាគ្រឿងស្អិតដោយគុណចាស់បានសរសេរទៅវាជាគ្រឿងស្អិតជាប់ជំពាក់ហ្នឹងវាស្អិតយ៉ាងណា16ហ្នឹងឯងត្រូវបិទបាំងដោយរបស់មិនជាប្រយោជន៍ចឹងនឹងអ្វីៗដែលមិនជាប្រយោជន៍ហ្នឹងវាបិទបាំងខ្ទប់ចិត្តទៅណាចឹងហ្នឹងឲ្យជាប់នៅក្នុងកាមគុណហ្នឹងត្រូវខ្ជាប់ត្រូវខ្ទប់ត្រូវបិទបាំងដោយរបស់មិនជាប្រយោជន៍17ជាទីតាំងនៃភ័យដូចជានៅក្នុងភូមិចោរឬផ្ទះសត្រូវចឹងទី18គឺដូចជាការបរិភោគបាយសត្រូវខ្មាំងសត្រូវចឹងកាមគុណហ្នឹងទី19មានសេចក្តីទុក្ខព្រោះរបស់ទាំងអស់សុទ្ធតែប្រែប្រួលទី20ត្រូវក្តៅខាងក្នុងដូចជាភ្លើងឆេះរូងឈើអញ្ចឹងទៀតឈើវាធំធំទៅភ្លើងឆេះពីក្នុងរូងទៅឆេះពីគល់ទៅរចេញដាពីខាងចុងវាក្តៅក្នុងអញ្ចឹងតែក្តៅក្នុងនឹងរឿងទ្រព្យសម្បត្តិនឹងរឿងកូនរឿងចៅរឿងភរិយាស្វាមីអីសពគ្រប់ហ្នឹងណាហើយ21និយាយអំពីរឿងស្រេកឃ្លានជានិច្ចដោយបរិភោគទឹកអំបិលទី22ជាការបរិភោគនៃបុគ្គលថ្នាក់ទាបដូចជាការបរិភោគសុរានៅក្នុងកណវេរជាដកហ្នឹងគឺសម្ដែងពីភិក្ខុមួយអង្គហ្នឹងលោកបួសចាស់ក្រណហើយមិនមែនបួសតែនៅកំឡោះឲ្យលោកមានប្រពន្ធដល់ទៅលោកបួសក្រោយគេអញ្ចឹងបានអាហារបរិភោគក្រោយគេវាអត់សូវគ្រប់គ្រាន់អត់សូវបបោហើយមិនសូវមានរបស់ល្អក្រោយគេចឹងនឹងមុនទៅផ្ទះក្តីនៅនឹងរោងផាត់ក្តីនឹងដល់អញ្ចឹងទៅកាលណាបើលោកទទួលបានអញ្ចឹងហើយលោកតែងតែកិច្ចទៅកាន់ផ្ទះប្រពន្ធលោកប្រពន្ធលោកពីដើមហ្នឹងអីនោះ យកបាតទៅចាក់ចោលអស់របស់នឹងដែលបានមកហ្នឹងរៀបចំរបស់ប៉និតប៉និតមកទៀតច្រើនដងទៅអញ្ចឹងលោកនឹងអញ្ចឹងទៅជាប់ចិត្តទៀតដល់ជាប់ចិត្តប្រពន្ធសាកមើលសាកមើលថាអត់មានអ្នកណានៅគ្រប់គ្រងផ្ទះអញ្ចឹងខ្ញុំនៅមិនបានទេខ្ញុំទ្រាំមកយូរហើយឥឡូវខ្ញុំត្រូវរកប្តីថ្មីហើយណាណារកប្តីថ្មីហើយខ្ញុំសូមកម្មាទោសខុសត្រូវអីយ៉ាងណាខ្ញុំអាចនៅអញ្ចឹងបានទេសាកមើលអញ្ចឹងសាកមើលអញ្ចឹងស្រាប់តែបេះដូងលោកលោកទាំងលោកហ្នឹងបេះដូងលោកថាដូចកបិតយកទៅអាអញ្ចឹងណាស្មានតែទៅបួសហ្នឹងវាប្រសើរក្រាន់បើដល់លឺប្រពន្ធថាអញ្ចឹងគឺនៅក្នុងទ្រូងនោះក្តៅផ្សាហ្មងចឹងអូក៏កុំទៅយកអ្នកណាទៀតចាំបងសឹកមកវិញណាហ្នឹងបានជាខ្ញុំចង់សួរគុណម្ចាស់ដែលចោលប្រពន្ធមកបួសហ្នឹងចង់សួរថាប្រសិនបើប្រពន្ធសុំយកប្តីទៀតក្នុងចិត្តយ៉ាងម៉េចដែរចង់សួរចេះគុណម្ចាស់ព្រះអង្គសម្បត្តិថ្ងៃហ្នឹងអត់មុនមកទេទៅទទួលញោមទទួលញោមហើយបងប្អូនជើញមកធ្វើកឋិនចឹងហ្នឹងប៉ុន្តែគុណចាស់ព្រះអង្គសម្បត្តិហ្នឹងលោករឹងប៉ិនរបស់លោកណានឹងព្រឹត្តទៅជាគុណជាប្រយោជន៍ទាំងអស់គ្នាយូរយូរទៅអាចជួយដល់អ្នកដទៃបានហើយចឹងណាជាកូនជាចៅឬក៏ញាតិមិត្តអីហ្នឹងទាំងភរិយាដើមអីហ្នឹងក៏អាចជួយបានដោយឧបាយវិធីផ្សេងផ្សេងទៅណាណាអញ្ចឹងឲ្យប្រពន្ធនឹងរកសុពុតសាដកសម្រាប់ស្លៀកសឹកទៅរៀបចំបកលជីវរបាតអីឲ្យទៅឧបជាធ្វើឧបជាហើយនឹងស័កព្រមចារីនាំទៅកលព្រះរាមាពភាទៀតបានព្រះអង្គទ្រង់ការសម្ដែងដែងក្នុងកាលនោះព្រះរាជាគ្រប់គ្រងនៅនគរពារាណសីទៀតព្រះបរមពុរិស័ទកើតក្នុងរឹកយាមចោលក្នុងរឿងហ្នឹងគឺព្រះបរមពុរិស័ទធ្វើចោលទៀតហ្នឹងហើយមានកម្លាំងខ្លាំងក្លាជាងតម្រៃសាទៀតធំទៅដើរលួចទ្រព្យសម្បត្តិគេក្នុងនគរហ្នឹងកាត់ជាងផ្ទះកាត់របងភូមិកាត់ទ្វារផ្ទះអីលួចហើយអ្នកស្រុកឡើងគាល់ព្រះរាជាព្រះរាជាចាត់វិធានការឲ្យអ្នករក្សានគរហ្នឹងមេមេបង្ក្រាបចោលដូចយើងសប្តាហ៍មេប៉ូលីសមេគោបាលអីចឹងណាក្នុងកាលហ្នឹងគឺឲ្យអ្នករក្សានគរនឹងឯងចាត់ចែងចាប់ចោលនឹងឲ្យបានឲ្យបានដាច់ខាតចឹងទៅចាត់ចែងទាំងក្រុមទាំងក្រុមពួនចាំស្ទាក់ចឹងចាប់បានមែនបានមែនចងហើយដាក់ខ្នោះខ្នោះសម័យហ្នឹងគេធ្វើពីឈើចឹងឈើដាក់ពាក់កកកាងដៃទៅថ្វាយព្រះរាជាព្រះរាជាឲ្យយកទៅសម្លាប់តាណាវាយបដើតាមផ្លូវមកទៀតវាយមកលើក400អំពត់ព្រះបរមពុទ្ធស័ព្ទត្រូវត្រូវបំបត្តិផ្ដៅមែនទេណាទៀតហ្នឹងអញ្ចឹងកសាងបារមីអស់យូរវែងមកវាមានផ្លត់ចតិទៅអញ្ចឹងណាហ្នឹងរឿងកិលេសដែលវានៅមានហ្នឹងចឹងវាយរហូតទៅនៅនឹងនឹងផ្ទះមួយនោះមាននាងម្នាក់ឈ្មោះសាមានាងសាមាហ្នឹងធ្លាប់ចូលកលព្រះរាជាអីផងស្អាតបាតណាស់ហើយដល់ទៅបែបបង្អួចផ្ទះមើលមកឃើញឃើញព្រះបរមពុរិស័ទស្អាតទៀតធ្វើជាចោលមិនប៉ុន្តែស្អាតរូបរាងសង្ហាតែម្ដងមកចំណោមមនុស្សដែលអ៊ូអែទៅមើលមហាចោលក្នុងនឹងដាក់មហាចោលទៀតចោលធំហើយទាំងពួកអ្នកបណ្ដើពេជ្ជឃាតអីហ្នឹងអត់មានបរោះណាមួយផ្ទិននឹងព្រះអង្គបានទេមើលទៅគ្រៀងដូចល្មិចល្មក់កញេះកញោះកញេះកញោះព្រះបរមពុរិស័ទរូបរាងខ្ពស់ស្មាទលាយសង្ហាតែហ្មងគេហៅប្រុសសង្ហាញាតិញោមស្គាល់ច្បាស់ណានាងហ្នឹងស្រឡាញ់ស្រឡាញ់អញ្ចឹងរកឧបាយធ្វើម៉េចដើម្បីយកមកធ្វើប្តីណោះហ្នឹងហ្នឹងនឹងឈ្មោះនាងសាមាទៀតណាគិតរកឧបាយឃើញហើយឧបាយឃើញបានប្រពន្ធថាបណៈឲ្យនាងទាសីទៀតនាងហ្នឹងគឺជាស្ត្រីដែលជាស្រីនេះផងជាស្រីពេជ្យាចាណា ហ្នឹងហើយប៉ុន្តែមានអ្នកបំរើវានាងទាសីចឹងឲ្យយក1000កហបណៈទៅឲ្យមេអ្នកចាត់ចែងសម្រាប់ចៅហ្នឹងដល់យកទៅចឹងមេនោះមេអ្នកចាត់ចែងសម្រាប់ចៅហ្នឹងថានេះយើងមិនងាយលេងបានទេពីព្រោះចៅនេះមានឈ្មោះល្បីតួគ្នាក្នុងនគរលេងមិនបានដល់ងាយងាយតើតែមានបរោះដតីមកជំនួសហ្នឹងយើងអាចបិទបាំងនៅនឹងជាឲ្យចិត្តហើយអាចបញ្ជូនទៅឲ្យនាងហើយនាងទេសីវិលត្រឡប់មកប្រាប់ដល់ម្ចាស់វិញហ្នឹងនាងហ្នឹងតែងទទួលប្រាក់អំពីបរោះដតីណាហ្នឹងហើយអ្នកដតីហ្នឹងបាននាងនឹងឯងក្នុងភាពជាស្ត្រីបេសកចារពេលមួយហ្នឹងកំពុងតែទទួលប្រាក់របស់សេដ្ឋីបតទាំងកូនសេដ្ឋីហ្នឹងយក1000កហបណៈមកឲ្យហ្នឹងទទួលយក1000ហ្នឹងទៅទម្លាក់ទៅនឹងចុងជើងហ្នឹងយំធ្វើជាយំអញ្ចឹងយំហ្នឹងបានរៀបរាប់ប្រាប់ទៅថាចៅដែលបំរុងនឹងសម្លាប់ហ្នឹងត្រូវជាបងប្រាប់ថាត្រូវជាបងប្រុសបង្កើតចឹងហើយត្រូវយក1000កហបណៈទៅឲ្យអ្នកចាត់ការសម្លាប់ហ្នឹងប៉ុន្តែអត់មានអ្នកណាយកទៅយំអញ្ចឹងសេដ្ឋីបុត្រនោះដោយអំណាចបាក់ចិត្តស្រឡាញ់នាងហ្នឹងទៀតស្រឡាញ់ច្រើនថ្ងៃមកហើយតែឯងចំណាយប្រាក់1000កហបណៈ1000កហបណៈអញ្ចឹងព្រមទៀតព្រមជួយនាងហ្នឹងថាជាបងប្រុសបង្កើតអីអញ្ចឹងជួយយក1000កហបណៈនឹងឯងទៅចឹងហើយនាងហ្នឹងដឹងថាបរោះហ្នឹងទៅមកតែគេជំនួសហើយគេសម្លាប់ហើយសុខចិត្តប្រើឲ្យទឹកយកទៅចឹងណាបរោះហ្នឹងហើយមានរឿងរ៉ាវវែងឆ្ងាយមកសទុះទៅទៀតទៀតប៉ុន្តែវាអស់ខ្សែអត់ទៅហ្នឹងហើយចាំមើលតើដំណើរជីវិតព្រះបរមពុរិស័ទនឹងបានទៅជាយ៉ាងណាទៅចឹងបើតួជាចៅម្ដងយើងធ្លាប់តែឮចៅអីណាផ្សេងឥឡូវចំតួអង្គព្រះពោធិសត្វហើយព្រះអង្គសម្ដែងរឿងហ្នឹងធ្វើឲ្យភិក្ខុដែលចង់សឹកហ្នឹងបានសោតាបត្តផលតែរឿងហ្នឹងអត់បានសឹកទៅរកប្រពន្ធវិញទេនឹងចាំខ្ញុំក៏ណាបន្តរឿងតែហ្នឹងរឿងអំពីទោសរបស់កាមហ្នឹងរៀបរាប់ទៅព្រះបរមសាស្តាព្រះអង្គទ្រង់សម្ដែងគណៈវេរៈជាដកក្នុងសម័យកាលហ្នឹងព្រះអង្គជាចៅហ្នឹងក៏យើងជ្រាបដល់ព្រះគុណរបស់ព្រះអង្គណាទៀតនឹងសម្ដីព្រះអង្គហ្នឹងធ្លាប់ប្រព្រឹត្តអាក្រក់ធ្លាប់ជាចៅយ៉ាងណាយ៉ាងណាតែព្រះអង្គលើកយកមកសម្ដែងដើម្បីអនុគ្រោះដល់អ្នកស្ដាប់ហ្នឹងឲ្យបានយល់ទាំងហ្នឹងធ្វើឲ្យភិក្ខុដែលបួសហើយហ្នឹងនឹករលឹកដល់ភរិយាដើមហ្នឹងសុំលាសិក្ខាដើម្បីទៅរកភរិយាដើមហ្នឹងព្រះអង្គក៏បានសម្ដែងនៅវិជាដកហ្នឹងតែព្រះអង្គជាចៅត្រូវគេចាប់បានគេវាយបណ្ដើក្នុងក្រុងពរាណសីហ្នឹងក៏ប៉ុន្តែក្នុងកាលនោះនាងសាមាស្រីពេជ្យាចារហ្នឹងស្រឡាញ់ព្រះអង្គទៀតហើយក៏បានលួងលោមសេដ្ឋីបុត្រដែលយកប្រាក់1000កហបណៈមកឲ្យនាងដើម្បីស្រឡាញ់នាងហ្នឹងជាច្រើនថ្ងៃមកហើយហ្នឹងមួយថ្ងៃ1000កហបណៈនោះមិនមែនតិចទេបើពេលថ្ងៃហ្នឹងលួងលោមឲ្យសេដ្ឋីបុត្រទាំងឯងយកប្រាក់1000កហបណៈហ្នឹងទៅឲ្យមេពេជ្ជឃាតនោះដើម្បីសំលោះយកព្រះបរមពុរិស័ទដែលជាចៅហ្នឹងដោយពោលថាជាបងប្រុសបង្កើតចឹងទៅសេដ្ឋីបុត្រហ្នឹងអាណិតនាងហ្នឹងក៏ព្រមយកទៅឲ្យអត់ដឹងខ្លួនទេយកទៅហ្នឹងមេពេជ្ជឃាតហ្នឹងក៏ឲ្យសេដ្ឋីបុត្រហ្នឹងសម្រាកនៅក្នុងទីមួយស្រួលបួលហើយក៏ឲ្យព្រះបរមពុរិស័ទនៅក្នុងប្រទេសដែលបិទចិត្តហ្នឹងឲ្យគេនាំយកមកផ្ទះនាងសាមាហ្នឹងទៅហើយក៏បានប្រកាសថាចៅនេះ មានល្បីឈ្មោះទៅណាស់កុំបញ្ញាប់បញ្ញាប់យកទៅបហាជីវិតណាហ្នឹងត្រូវការពេលបានមកចត់ចាំមើលស្ងាត់មនុស្សល្អក្រែងលោគេមកវាយបហាដណ្ដើមយកចោលនឹងរត់ទៅណាក្រែងលោគេមកចន្លះយកទៅណាតែតាមពិតខ្លួនឯងចន្លះទៅបាត់ហើយណាហើយដល់ទៅពេលយប់ស្ងាត់មនុស្សទៀតបានដាក់សិទ្ធិវត្តហ្នឹងនៅក្នុងរទេះមួយចងចិត្តបិទមាត់ចិត្តហើយយាមជុំវិញរទេះហ្នឹងបណ្ដើទៅកម្មទីសម្លាប់កាត់ក្បាលស្លាប់ទៅហ្នឹងគឺជាការបញ្ជាក់ឲ្យឃើញថាបានសម្លាប់ចោលមែនណាបានសម្លាប់ចោលមែនប៉ុន្តែដូរមនុស្សហើយណាហ្នឹងបើមិនឃើញមានការសម្លាប់អញ្ចឹងវាមិនអាចមានពិធីអីឲ្យគេដឹងថាបានសម្លាប់ចោលហ្នឹងឯងហ្នឹងហើយដល់យប់គេមើលមនុស្សមានដឹងឯណាឃើញតែទ្រង់ទ្រាយជាមនុស្សនាំយកទៅសម្លាប់ហ្នឹងចោលហ្នឹងឯងហ្នឹងហ្នឹងហើយនាងសាមាហ្នឹងបានព្រះបរមពុរិស័ទនឹងឯងជាមហាចៅនឹងមកក៏លួងលោមយកធ្វើប្តីទៅឈប់ទទួលបរោះរតីនៅទៅព្រះបរមពុរិស័ទគិតថានាងនឹងអត់ធ្លាប់បានចិត្តដិតស្និទ្ធស្នាលជាមួយអញពីមុនមកផងស្រាប់តែឲ្យបរោះដតីដែលចិត្តដិតស្និទ្ធស្នាលឲ្យប្រាក់នឹងដៃដល់នាងហ្នឹងទៅស្លាប់ជំនួសយើងហើយយកយើងមកតិចតែថ្ងៃក្រោយនឹកឃើញចឹងតិចតែថ្ងៃក្រោយណាអីចឹងទៅស្រឡាញ់អ្នកដតីថ្មីហ្នឹងយកយើងទៅហើយណាអញ្ចឹងនឹកឃើញភ័យខ្លួនអញ្ចឹងគិតយ៉ាងម៉េចគិតរកឱកាសរត់ណាហ្នឹងក្រែងលោនាងហ្នឹងដូរយកបរោះដតីអីរបៀបដូចដូរយកខ្លួនឯងអញ្ចឹងតែថ្ងៃក្រោយទៅវាស្រឡាញ់អ្នកផ្សេងទៅអញ្ចឹងរកឱកាសរត់ក៏បានមានឱកាសលួងលោមនាងនឹងឯងនាំទៅលេងសួនឧទ្យាននៅក្នុងផ្ទះអត់ចេញទៅណាដូចជាប់គុកអញ្ចឹងនាងនឹងចេះតែតាមចិត្តតាមចិត្តព្រះពោធិសត្វនឹងរៀបចំរទេះបិទចិត្តអីស្រួលនាំទៅមានពួកអ្នកបម្រើអីអ៊ូអែទៅដែរទៅដល់សួនឧទ្យានព្រៃផុតពីមនុស្សអីអីក៏បណ្ដើគ្នាលេងក្នុងសួនឧទ្យានហ្នឹងទៅណាទៅព្រះបរមពុរិស័ទនឹងឯងក៏ធ្វើជាស្រឡាញ់នាងសាមានឹងស្រឡាញ់ដោយតម្រេបដើគៀកគិតនឹងចឹងទៅគិតបបួលនាងសាមានឹងទៅស្រឡាញ់គ្នាក្នុងកន្លែងស្ងាត់ស្ងាត់នៅសួនឧទ្យានហ្នឹងអញ្ចឹងក៏បញ្ឈប់ពួកនាងទេសីអីហ្នឹងឲ្យនៅមួយកន្លែងទៅនាំគ្នាទៅទៅទៅនៅនឹងគុំការច្បារពួកក្រហមមកក៏បានអោបនាងសាមានឹងទៅអោបទៅធ្វើជាស្រឡាញ់ហ្នឹងសង្កត់នាងហ្នឹងទៅណាកាចព្រះបរមពោធិសត្វក្នុងកាលហ្នឹងណាកាចហ្នឹងប្រុងសម្លាប់នាងហ្នឹងហ្នឹងសង្កត់គាត់ក៏សង្កត់យកមែនទេនាងហ្នឹងសន្លប់ស្មានតែងាប់ហើយយកគ្រឿងអលង្ការរបស់គេទៀតមិនល្មមទេធ្វើមេចោលមែនទេណាអញ្ចឹងដោះយកសម្ពុតទៅដាប់នាងនឹងមកខ្ចប់គ្រឿងអលង្ការរុំនឹងកករត់ចេញទៅទៅបាត់ទៅនាងសាមាភ្ញាក់ពីសន្លប់មកអត់ឃើញប្តីដើរទៅកន្លែងពួកអ្នកបម្រើសួររកក៏អត់ឃើញនឹងចឹងកើតទុកហើយនឹកឃើញតែប្តីអញហ្នឹងបែបស្មានតែអញងាប់ហ្នឹងហំរត់ទៅហ្នឹងគឺអត់មាននិយាយអំពីរឿងខឹងអត់មាននិយាយអំពីរឿងមួម៉ៃក្តៅកាហាយអីទេមានតែអាឡោះអាឡៃស្ដាយហ្នឹងហើយគិតថាត្រូវទៅរួចយ៉ាងម៉េចឲ្យបានមកវិញទៅផ្ទះអត់ឃើញគិតទៅមានឧបាយមួយតាក់ទងជាមួយនឹងពួកអ្នកសម្ដែងសិល្បៈហ្នឹងមានតែអ្នកសិល្បៈទេដើរលេងគ្រប់ច្រកល្ហកជនបទនឹងឲ្យ1000កហបណៈទៅមេដឹកនាំសម្ដែងសិល្បៈហ្នឹងដើម្បីឲ្យរស់ប្តីហើយបាន ចងជាបទចម្រៀងមួយឲ្យពួកអ្នកសិល្បៈនឹងរៀនច្រៀងមុននឹងសម្ដែងសិល្បៈដូចទៅបើបានជួបប្តីរបស់យើងហើយឲ្យគាត់ត្រឡប់មកវិញមកបើគាត់មិនមកទេចាំមកប្រាប់យើងចឹងទៅគាត់ទៅទៅទៅបានទៅដល់បច្ចន្ទក្រៀមស្រុកមួយនៅជនបទណាទេព្រះពោធិសត្វទៅដល់ហ្នឹងចឹងហ្នឹងពួកអ្នកសិល្បៈគេលេងព្រះបរមពោធិសត្វក៏បានមកមើលសិល្បៈហ្នឹងដែលមកមើលសិល្បៈហ្នឹងមុននឹងសម្ដែងគេច្រៀងអញ្ចឹងគេច្រៀងថាណាបុរសណាដែលបានអោបរិទ្ធនាងសាមានៅនឹងគុំផ្កាច្បារពណ៌ក្រហមនោះគេចម្រៀងគេអញ្ចឹងណាណានាងសាមានោះឯងមិនទាន់ស្លាប់ទេនៅមានសុខភាពល្អបានផ្ដាំមកថាឲ្យអ្នកជាប្តីទៅរកនាងចុះចម្រៀងហ្នឹងច្រៀងអញ្ចឹងព្រះបរមពុរិស័ទឮអញ្ចឹងក៏ទៅតបតនឹងអ្នកសិល្បៈនឹងថាខ្យល់វាមិនដែលបក់ភ្នំរលំបើខ្យល់បក់ភ្នំរលំវាប៉ើងទាំងផែនដីហើយយ៉ាងណាមិញនាងសាមានឹងងាប់ហើយមិនអាចរស់វិញបានទេបានពួកអ្នកសិល្បៈហ្នឹងពួកអ្នកសិល្បៈហ្នឹងថាអត់ងាប់ទេនិយាយគ្នាធម្មតាណាអត់ងាប់ទេនាងដឹងខ្លួនឡើងវិញនឹកអ្នកជាប្តីណានាងអត់យកបរោះដទៃទេស្មោះស្ម័គ្រនឹងអ្នកតែម្នាក់ឯងតែប៉ុណ្ណោះបានព្រះបរមពុរិស័ទថាទោះជានាងនឹងអត់ងាប់មែនក៏ដោយយើងអត់ទៅទេពីព្រោះក្នុងកាលនោះនាងនឹងអត់បានចិត្តដិតស្និទ្ធស្នាលនឹងយើងទេប៉ុន្តែសុខចិត្តលះបង់បរោះដទៃដែលស្និទ្ធស្នាលនឹងនាងឲ្យប្រាក់នាងដល់ដៃហើយសុខចិត្តឲ្យគេស្លាប់បដូរយើងយកមកថ្ងៃក្រោយមានអីនឹងដូរយើងយកបរោះដទៃជាពំខានថាបានតែប៉ុណ្ណឹងលត់សពុតទៀតព្រះពោធិសត្វពាក្យសពុតលត់សពុតរៀងឲ្យខោចរត់យកគ្នាហ្មងទៀតណាខ្លាចអ្នកសម្ដែងសិល្បៈដេញចាប់រត់ទៅបាត់ទៅហ្នឹងរឿងហ្នឹងគឺបានតែប៉ុណ្្នឹងឯងព្រះអង្គសម្ដែងទៅក៏បានប្រកាសថាសេដ្ឋីបុត្រក្នុងកាលនោះហ្នឹងមកជាភិក្ខុឯងហ្នឹងណាហ្នឹងហើយនាងសាមាហ្នឹងគឺជាប្រពន្ធរបស់អ្នកកាលដែលមិនតាន់មកបួសហ្នឹងហើយដែលនាងនឹងនៅសប្តាហ៍ថ្ងៃហ្នឹងហើយភិក្ខុឯងហ្នឹងចង់សឹកទៅរកនាងហ្នឹងហ្នឹងឥឡូវបានជាប្រពន្ធមែនពីមុនហ្នឹងគឺនាងសាមាហ្នឹងឯងដូចទៅព្រះអង្គសម្ដែងថាឯចំណែកចៅហ្នឹងគឺតថាគតព្រះអង្គសម្ដែងអញ្ចឹងចំណែកចៅហ្នឹងមហាចៅហ្នឹងគឺតថាគតដាក់ចំអញ្ចឹងហ្នឹងបានថាដែលមិនទាន់បានត្រាស់ហ្នឹងជាតិកំណើតរបស់ព្រះអង្គហ្នឹងមានអញ្ចឹងអញ្ចឹងហើយបានព្រះអង្គមានធ្លាក់នរកហ្នឹងមុននឹងបានមកជាព្រះទេមយៈមិនធ្លាក់នរកហើយកើតទៅជាកំណើតតិឆានអីមកកណោសន្ធឹកសន្ធាប់ហ្នឹងមិនអកុសលវិបាកបដិសន្ធិណាទេណាពេលខ្លះព្រះអង្គកើតមកជាមនុស្សក្នុងតកូលចាំដៀលទៅប្រឡំរៀនសិលសាស្ត្រអីជាមួយពួកព្រាហ្មណ៍គេដឹងត្រូវគេវាយត្រូវគេវាយតប់ដួលទៅនឹងដីចំណាប់ទីណៃគេមើលងាយរត់ទៅបួសក៏មានដែររត់ទៅបួសរួចទៅបាបកម្មនឹងនៅឲ្យផលមកកើតជាអកភ្នំកំពុងតែជួបជុំគ្នាគេបាញ់ស្លាប់ទៅស្លាប់មកកើតជាមរឹកកំពុងតែជួបជុំគ្នាគេបាញ់ស្លាប់ទៅទៀតទៅនឹងមាននៅក្នុងចតសម្ភូតជាដកអីហ្នឹងនិយាយអំពីវិបាកកម្មរបស់ព្រះបរមពុរិស័ទច្រើនណាស់ហ្នឹងវាមានអកុសលវិបាកច្រើនរហូតដល់ព្រះអង្គបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធហើយក៏នៅមានអកុសលវិបាកច្រើនទៀតច្រើនទឹកសន្ធប់ណាដូចជារឿងពុះពងព្រះលោហិតដោយសារទេវតាប្រមៀលថ្មអីហ្នឹងមិនមែនធម្មតាទេបាបកម្មខ្លាំងណាស់ក្នុងកាលនោះព្រោះរឿងដណ្ដើមទ្រព្យសម្បត្តិចាប់ប្អូនបោកខ្ទប់នឹងថ្មហ្នឹងហ្នឹងស្លាប់ទៅធ្លាក់នរកហ្នឹងរួចពីនរកមកសពគ្រប់ទាំងអស់នៅសល់ វិបាកកម្មនឹងឯងគ្រាន់តែថាដល់ពេលព្រះអង្គបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គមិនអាចបរិនិព្វានដោយសារអ្នកដទៃប្រហារទេតែអកុសលវិបាកនៅតែមានអញ្ចឹងរឿងសពគ្រប់ទាំងអស់ហ្នឹងក៏បំភ្លឺសេចក្តីឲ្យយើងមានចិត្តទន់តោក្នុងរឿងមួយនៅពេលមានអកុសលវិបាកឲ្យយើងទទួលព្រមដោយបញ្ញាកុំក្តៅក្រហាយកុំទះសាកុំបាចសាច់ទោសដាក់អ្នកដទៃណាទេនឹងសំបីតែព្រះសម្មាសម្ពុទ្ធព្រះអង្គក៏គង់មានអកុសលវិបាកចាំបាច់និយាយអ្វីចំពោះយើងដល់យើងពិចារណាអញ្ចឹងទៅយើងទន់នៅទាំងព្រមចាស់ព្រមឈឺព្រមស្លាប់នឹងហ្មងទាំងហើយវាសំខាន់ត្រង់កន្លែងព្រមហ្នឹងហ្នឹងសំបីព្រះអង្គក៏ចាស់ជរាព្រះអង្គក៏បរិនិព្វានបញ្ញខណ្ឌនឹងតែងបែកធ្លាយអញ្ចឹងរឿងអីដែលថាយើងនឹងទៅប្រកែកជាមួយនឹងការពិតព្រះមហាមុគលានមានរិទ្ធអស្ចារ្យក៏គង់ត្រូវចោលវាយណាវាយណីដូច្នេះរឿងអីដែលយើងមិនព្រមទាំងយើងឯណាទៅមានរិទ្ធដូចព្រះមហាមុគលាននោះហ្នឹងដូច្នេះជាមួយគ្នានឹងការពិតទាំងអស់ហ្នឹងគឺយើងវឹកហាត់អប់រំចិត្តឲ្យព្រមទទួលដោយសេចក្តីស្ងប់ស្ងាត់ប៉ុន្តែយើងពឹងអំពើល្អរបស់យើងពឹងកុសលពឹងបារមីទាំងនឹងសន្សំឲ្យបានច្រើនទៅហ្នឹងទោះជានៅក្នុងវ័យក្មេងក៏ដោយកុំប្រមាទទេណាក្មេងងាប់ច្រើនណាស់ហ្នឹងឥឡូវហ្នឹងងាប់ដោយសាររោគងាប់ដោយសារគ្រោះថ្នាក់ងាប់ដោយសារចោលលួចចោលប្លន់រឿងដែលត្រូវឲ្យស្លាប់ហ្នឹងវាមានច្រើនណាស់ទាំងគ្រោះថ្នាក់ចរាចរណ៍ហ្នឹងក៏ទៅស្លាប់ហ្នឹងនៅក្មេងហ្នឹងស្លាប់ហ្នឹងគ្រោះថ្នាក់ឧបទ្ទហេតុអីផ្សេងហើយកាលណាបើយើងស្រវឹងនឹងជីវិតស្រវឹងនឹងវ័យអត់មានបំពេញសេចក្តីល្អអីសោះទេរវល់តែប្រជែងគ្នាដោយលៀបដោយយោសហ្នឹងដោយទ្រព្យសម្បត្តិក៏ទ្រព្យសម្បត្តិទៅដោយស្អីផ្សេងក៏ចិត្តតែប្រឹងប្រែងព្រឹត្តទុច្ចរិតបាបកម្មផ្សេងស្លាប់ទៅទាំងអត់មានសិលនោះបានធ្វើទានអីបន្តិចបន្តួចអញ្ចឹងធម្មតាមិនមែនជាមានសទ្ធាអីជឿមមទេអត់មានសិលនឹងវាតិចណាស់ដែលរួចពីអបាយភូមិទេដែលអត់សិលស្លាប់ទៅដោយសារថានៅពេលចិត្តស្លាប់ហ្នឹងវាអាចបានការពិចារណាឬក៏ដោយអំណាចនៃបុណ្យកុសលពីជាតិមុនអីហ្នឹងអាចឲ្យផលជាបន្តវាមានតិចណាមានតិចដោយច្រើនអ្នកអត់សិលហ្នឹងគឺច្រើនតែអបាយភូមិហើយទៀតណាអញ្ចឹងកុំឲ្យរស់នៅធ្វើជាអ្នកអត់សិលឲ្យសោះហ្នឹងមិនអាចអត់សិលបានទេទៀតណាយើងត្រូវតែដឹងគុណត្រូវដឹងគុណមេត្តាបិតាចិញ្ចឹមយើងឲ្យរស់ណាគឺយើងរស់ដោយសារគុណមេត្តាបិតាយើងកើតមកជាមនុស្សដោយសារបុណ្យរស់មកដល់សព្វថ្ងៃដោយសារបុណ្យយើងបានសេចក្តីសុខក៏ដោយសារអ្នកមានបុណ្យអ្នកមានគុណអ្នកមានសិលនៅជុំវិញជីវិតរបស់យើងមិនសម្រាប់យើងមិនប្រព្រឹត្តការព្យា